ហាអើយអ្នកកំប្លង់ប្លង់ងាយនាំគ្នាលេងត្រត់ខាងចិនបរិសុទ្ធយ៉ាប់ជារបាំខ្មែររបាំត្រុដិជារបាំប្រពៃណីខ្មែរដែលគេតែងយកមកសម្ដែងក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិដើម្បីប្រសិទ្ធសព្វសាធុការជូនដល់ភូមិស្រុកបណ្ដេញនៅគ្រោះចង្រៃនិងដើម្បីសុំទឹកភ្លៀងឲ្យស្រោចស្រពបានល្អពេញមួយឆ្នាំក្រៅពីឱកាសចូលឆ្នាំថ្មីរបាំនេះក៏ត្រូវបានគេយកមកសម្ដែងសម្រាប់ពិធីសុំទឹកភ្លៀងផងដែរបើសិនជាស្រុកទេសជួបគ្រោះរាំងស្ងួតយើងអាចសម្គាល់នៅលក្ខណៈពិសេសនៃរបាំនេះតាមរយៈវត្តមានរបស់តួអង្គរបាំជាសត្វឬរុក្ខទេវតាដែលតំណាងឲ្យនៅសភាវៈល្អនិងអាក្រក់ដែលបង្ហាញនៅអត្ថន័យយ៉ាងជ្រាលជ្រៅដោយមានរួមបញ្ចូលតួអង្គមនុស្សសត្វយក្សនិងព្រាយបិសាចបង្កើតបានជាផ្ទាំងទស្សនីយភាពសាច់រឿងមួយដ៏មានខ្លឹមសាររបាំត្រុដិមានវត្តមានតាំងពីសម័យអង្គរមកម្ល៉េះដោយកាលនោះជនជាតិខ្មែរព្រៃភ្នំបានសម្ដែងថ្វាយព្រះមហាក្សត្រខ្មែរក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីដោយមានការសប្បុរស័យរបាំនេះក៏ត្រូវបានអនុញ្ញាតឲ្យយកមកសម្ដែងជារៀងរាល់ឆ្នាំនៅក្នុងព្រះបរមរាជវាំងប៉ុន្តែបើយោងតាមសៀវភៅសិក្សាវប្បធម៌ខ្មែររបស់ក្រសួងអប់រំចន្លោះឆ្នាំសិក្សា1996ដល់ឆ្នាំ1997មិនបានបញ្ជាក់ឡើយថាដោយមហាក្សត្រអង្គណាក្នុងទស្សនៈរបស់ជនជាតិខ្មែរដែលរស់នៅតំបន់ខ្ពង់រាបនិងវាលទំនាបបានកំណត់ថារបាំត្រុដិគឺជាការកាត់ផ្តាច់នៃឆ្នាំនីមួយៗជាបុណ្យឆ្លងឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបណ្ដេញរាល់ឧបទ្រពចង្រៃហើយនាំយកមកនៃតែភាពសប្បាយសប្បាយបរិសុទ្ធយ៉ាងជារបាំខ្មែរឆារាមុំបងវើយក្រមុំបង